niêng nơi nè niêng phẹp tha tè ní chỉ tè ghé mày មានមនុស្ស4នាក់ដើរចូលក្នុងផ្ទះនេះម្នាក់នេះឈ្មោះថាមីនីម្នាក់នេះវិញឈ្មោះថាឆាឆាយមេតូចមួយនេះឈ្មោះថាមេតាហើយម្នាក់ប្រុសនេះឈ្មោះថាតូនីគេប្រាប់ថាចូលក្នុងផ្ទះនេះដើម្បីលេងហ្គេមនិងឈ្នះលុយតាមពិតទៅគេគ្រាន់តែចង់រកមុខឃាតករសម្រាប់តែប៉ុណ្ណោះក្នុង4នាក់នេះទីមើលថាអ្នកណាជាឃាតករ ពួកបងឯងដឹងហៅខ្ញុំមកធ្វើអីផងអូនោះសបត់អីហ៎ អូនឯងអានមើលគេថាម៉េច មានម្នាក់នៅក្នុងចំណោម4នាក់ឯងជាឃាតករសម្រាប់ខ្ញុំយប់នេះពួកឯងត្រូវតែរកឃាតករនោះឲ្យឃើញ อุ้ยគួយភឺស្បល់លេសើចម៉ែម្នាក់ហ្នឹងស្លាប់មែនតើមែនហើយនាងស្លាប់នៅណា ហ្គេមកូនក្មេងមែនហ្នឹងលេងអីចឹងឃាតករអីហើយណាគេជាអ្នកបង្កើតហ្គេមហ្នឹងបានហើយអត់មានលេងទេខ្ញុំចេញទៅវិញហើយ ម្នាក់ក្នុងចំណោមពួកឯងមានរឿងសម្ងាត់លាក់ហើយម្នាក់នោះដឹងថាយើងនៅទីកន្លែងណា អីទៀតហើយមានម្នាក់នៅក្នុងចំណោមពួកយើងដឹងថាអ្នកណាជាអ្នកបង្កើតហ្គេមហ្នឹង ប៉ុន្តែនៅក្នុងសបត់នេះគេមានឲ្យយើងរកអ្នកបង្កើតហ្គេមហ្នឹងណាគេឲ្យយើងរកអ្នកដែលស្លាប់គេរកឃាតករតែ នោះសម្បត្តិមួយទៀតតម្រុយទី1ឃាតករគឺជាអ្នកដែលសួរគេថាអ្នកណាជាអ្នកបង្កើតហ្គេមនេះមិនបានគ្រប់គ្នាមកមុខខ្ញុំចឹងម៉ែខ្ញុំហ៎ ព្រោះយូហ្នឹងយូអ្នកសួរគេមុនហ្នឹងមុនគេហ្មង ហើយចោះយូធ្វើមកភ័យតាំងពីដំបូងហ្នឹងគេមើលទឹកមុខថាមិនត្រូវនេះជាតម្រុយคล้ายៗក៏មិនដឹង អូលឺសូរសំឡេងទូរស័ព្ទអីគេហ្នឹង ហេឯងមានលាក់អីមែនហ្នឹង គឺមាន message គេផ្ញើមក អានមើលម្ចាស់ហ្គេមហ្នឹងគេថាម៉េចហ្នឹង message ហ្នឹងគេនិយាយថាកុំសួរថាអ្នកណាជាអ្នកសម្លាប់ខ្ញុំសួរថាតើអ្នកណាជាអ្នកហៅពួកឯងមកទីនេះ បងឯងអ្នកហៅខ្ញុំមក ខ្ញុំក៏ទទួលបាន message ហ្នឹងដែរ តែខ្ញុំអត់ដែរបានផ្ញើ message ហ្នឹងទៅពួកឯងទេ អញ្ចឹងតើអ្នកណាជាអ្នកប្រើទូរស័ព្ទឯងណាជាអ្នកសម្លាប់យើងឆ្លើយមកតើមានអ្នកណាទេដឹងទេថាក្នុងចំណោម4អ្នកនេះមានម្នាក់ជាឃាតករតម្រុយចុងក្រោយអ្នកដែលសម្លាប់ខ្ញុំគឺមិនដែលមានសំណួរអីតាក់ទងតាមរកខ្ញុំថាខ្ញុំជាអ្នកណា ខ្ញុំពីដំបូងខ្ញុំក៏បានសួរដែរមុននឹងខ្ញុំឈានជើងចូលមកផ្ទះនេះខ្ញុំសួរថាគាត់នៅណាអូហ្នឹងហើយខ្ញុំក៏សួរដែរខ្ញុំសួរថានាងនៅណាហើយហ្គេមហ្នឹងមែនតែនមែន អាហ្នឹងខ្ញុំក៏សួរដែរខ្ញុំសួរថាតើអ្នកណាជាអ្នកបង្កើតហ្គេមនេះ ទីងមួយថ្ងៃពួកបងឯងតឹងទៅរកមកឃើញត្រូវហេ ឃាតករចេញមកហើយមែនទេនាងដឹងថាខ្ញុំបង្កើតហ្គេមនេះដើម្បីទម្លាយរឿងសម្ងាត់ទាំងឡាយដែលនាងបានធ្វើលើសពីនេះទៀតនាងចង់ឲ្យអ្នកផ្សេងជាអ្នកទទួលខុសត្រូវ ក្មេងតូចដល់ខ្ជូតនេះឡើង innocent មានណាហ៊ានចោទខ្ញុំត្រូវអត់ ហើយនឹងមានរឿងដែលពួកឯងនឹកស្មានមិនដល់ទៀតប៉ុន្តែដល់ពេលនេះវា ហួសពេលហើយពួកឯងនឹងត្រូវស្លាប់ជាមួយគ្នាយើងនឹងដុតពួកឯងនៅកន្លែងនេះ សំឡេងហ្គេមហ្នឹងគឺជាសំឡេងរបស់ឯង មានណាតទៅដល់ចុងក្រោយនេះបានជាសំឡេងយើងតាតាំងតែពីដើមយើងប្រើសំឡេងអ្នកដែលយើងសម្លាប់តើយើងគ្រាន់តែចង់បដូរសាច់រឿងចុងក្រោយតិចហ្នឹងណា